ជំរាបសួរបងប្អូនអរគ្នាហ្នឹងហើយសូមស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំផ្សាយជាថ្មីណាសម្រាប់ថ្ងៃនេះដែរខ្ញុំចង់មកបង្ហាញបងប្អូនអរគ្នានៅរបៀបបង់ភ្លើងហ្នឹងហើយតាម app ធនាគារ ACLEDA ហ្នឹងហើយអញ្ចឹងដើម្បីកុំឲ្យខាតពេលយូរខ្ញុំក៏ធ្វើការបង្ហាញនៅរបៀបបង់ភ្លើងតែម្ដងដើម្បីបង់ភ្លើងបានយើងត្រូវមាន app ធនាគារ ACLEDA មួយហើយយើងបើចង់បាន app ធនាគារបងប្អូនណាដែលគាត់អត់មានណាណាអញ្ចឹងបងប្អូនអរគ្នាអាចទៅដល់ទីស្នាក់ការរបស់ខាងធនាគារ ACLEDA ឲ្យគាត់បង្កើតឲ្យទៅហ្នឹងហើយហើយយើងដាក់លុយដាក់អីចូលទៅយើងអាចបង់ភ្លើងបានដោយខ្លួនឯងហើយបងប្អូនអរគ្នាណាអញ្ចឹងសម្រាប់វីដេអូនេះខ្ញុំចូលទៅបង្ហាញបងប្អូនអរគ្នានៅរបៀបបង់ភ្លើងតែម្ដងដើម្បីបង់ភ្លើងបានយើងចូលមកកាន់កន្លែងនេះហើយយើងចុចចូលមកដល់គឺវាមានផ្ទាំងមួយអញ្ចឹងយើងចុចនេះកន្លែងបង់ប្រាក់បងប្រាក់ហើយយើងដាក់លេខកូដរបស់ធនាគារអញ្ចឹងលេខកូដរបស់បងប្អូនប្រហែលដាក់ប៉ុណ្ណឹងទៅអញ្ចឹងកន្លែងហ្នឹងខ្ញុំសូមបាំងណាបងប្អូនអរគ្នាហ្នឹងហើយខ្ញុំសូមបាំងបាំងពេលដែលយើងដាក់លេខកូដហើយគឺវាលោតផ្ទាំងមួយបែបនេះយើងចុចកន្លែងនេះមកបិទណាហើយយើងអឺមើលនេះបងប្អូនអរគ្នាគេដាក់ថាអគ្គិសនីអញ្ចឹងយើងចុចលើវិក័យប័ណ្ណអគ្គិសនីហ្នឹងមកពេលដែលយើងចុចលើអគ្គិសនីគឺវាមានច្រើនទៀតណាអញ្ចឹងយើងអូសឡើងលើអូសឡើងលើហើយយើងរកកន្លែងនេះគឺក្រុមហ៊ុនអគ្គិសនីឯកជនក៏ប៉ុន្តែអាហ្នឹងទៅតាមតំបន់ឬមួយក៏កន្លែងបងបងប្អូនណាបើសិនជាកន្លែងខ្លះគេអាចប្រើក្រុមហ៊ុនអគ្គិសនីឯកជនឬមួយក៏ក្រុមហ៊ុនអាកូដអីនេះមកបងប្អូនអរគ្នាគឺមានច្រើនហ្នឹងហើយគឺអញ្ចឹងបងប្អូនអរគ្នាអាស្រ័យទៅលើបងប្អូនអរគ្នានៅតំបន់ណាហើយប្រើក្រុមហ៊ុនអគ្គិសនីមួយណាអញ្ចឹងបងប្អូនអរគ្នាយកក្រុមហ៊ុនអគ្គិសនីមួយហ្នឹងទៅសម្រាប់តំបន់ខ្ញុំគឺនៅក្នុងខេត្តកពតនេះគឺខ្ញុំនេះយកនេះក្រុមហ៊ុនអគ្គិសនីឯកជនអញ្ចឹងខ្ញុំចុចលើហ្នឹងមកពេលដែលយើងចុចលើក្រុមហ៊ុនអគ្គិសនីឯកជនអញ្ចឹងហើយអឺវាមានផ្ទាំងអញ្ចឹងមួយទៀតនាងអាកន្លែងនេះគឺយើងដាក់អាកន្លែងនេះលេខកូដកន្លែងនេះណាបងប្អូនអរគ្នានេះលេខកូដកន្លែងលេខកូដលេខកូដសម្គាល់អតិថិជនបងប្អូនអរគ្នាណាណាអានេះក្រាបភ្លើងផ្សេងទេក៏ប៉ុន្តែខ្ញុំបង្ហាញណាបងប្អូនអរគ្នានេះឃើញយើងយកអាកន្លែងនេះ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 អាលេខអតិថិជននេះអតិថិជននេះនេះនេះអាលេខហ្នឹងបងប្អូនខ្ញុំពេញលេខកន្លែងហ្នឹងមកឥឡូវខ្ញុំសូមពេញលេខកន្លែងហ្នឹងអឺលេខនេះ22 5000 22ហើយ5000 22 5000 5000နဲ့50000មិញបងប្អូនអរគ្នាណាមើលម្ដងទៀតនេះ50000បងប្អូនអរគ្នា50000អឺ97លេខ5 50000 97លេខ5 0មួយទៀត97លេខ5ពេលដែលយើងបំពេញលេខកូដបងប្អូនពេលដែលយើងបំពេញលេខកូដបែបហ្នឹងបានហើយពេញលេខកូដអញ្ចឹងហើយបងប្អូនអរគ្នាចុចនេះកន្លែងនេះមកអញ្ចឹងវាលោតចូល auto ហើយខុសហ្នឹងបងប្អូនអរគ្នាណាជុំយើងសូមលុបអានេះមួយទៀតយើងពេញនេះបងប្អូនអរគ្នាណាអញ្ចឹងពេលដែលយើងពេញគឺវាលោតលុយមក auto តែម្ដងបងប្អូនអរគ្នាណាអញ្ចឹងលេខរបស់ខ្ញុំគឺអឺវិញខ្ញុំថែម0លើសបងប្អូនអរគ្នាណា0 3 5 5000នេះមិនមែន50000ទេ5000ហ្នឹងហើយ5000 7 975ត្រូវអញ្ចឹងពេលដែលយើងពេញហើយគឺវាលោតយើងចុចកន្លែងហ្នឹងគឺវាលោតលុយលោតលុយយើងចុចកន្លែងនេះមកចុចកន្លែងនេះនេះនេះឈ្មោះបងប្អូនអរគ្នាយើងត្រូវមើលឈ្មោះផងបើសិនជាឈ្មោះនឹងអត់ត្រូវមិនមែនរបស់យើងទេពេលដែលយើងមើលឈ្មោះទៅឃើញថាត្រូវអញ្ចឹងហើយនេះបងប្អូនអរគ្នាហើយឈ្មោះត្រូវអញ្ចឹងហើយយើងចុចបញ្ជាក់មកពេលដែលយើងចុចបញ្ជាក់គឺបងបានដោយជោគជ័យឥឡូវខ្ញុំចុចបញ្ជាក់ព្រោះថាយើងត្រូវអស់ហើយឈ្មោះឲ្យត្រូវអស់ហើយអស់6 6800ហ្នឹងហើយបងប្អូនអរគ្នាណា6800កន្លែងហ្នឹងវាវិលយូរមកបន្តិចឥឡូវបានលើហើយនេះបានហើយអញ្ចឹងសម្រាប់វីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងទេអរគុណច្រើនសម្រាប់ការតាមដានវីដេអូមួយនេះ។